ដាក់កាមេរ៉ាហើយអត់ ដូចចេញមកបែកបែកយាយមក នាំអត់អញសើចហ្មងណា បងប្អូនអើយចាឥឡូវអ្នកលោកទឹកលោកអីកំពុងជាប់គាំងនឹងការអង្គុយសើចឥឡូវថនចូលទេចាឥឡូវអ្នកដែលត្រូវគេថតឥឡូវត្រូវជាប់គាំងដោយសារសើចខ្លួនឯងហើយតយដែរ ជំរាបសួរបងប្អូនថ្ងៃហ្នឹងចង់និយាយជាបញ្ហាទឹកខ្ជាក់ដែលជំនួយបញ្ហាភ្នែកអាទឹកខ្ជាក់ហ្នឹងវាគឺថ្នាំទន្សាយហ្នឹងឯងវាជួយបញ្ហាភ្នែកជាពិសេសគឺអាភ្នែកយើងដែលអាមាស់ជុំវិញភ្នែកឬក៏ក្តៅភ្នែកអឺបែកពន្លឺភ្នែកបែកពន្លឺភ្នែកហ្នឹងផឹកកាជាដែរពួកខ្ញុំពីមុន10ឆ្នាំមុនខ្ញុំបែកពន្លឺភ្នែកដែរហើយទៅពេទ្យខាងវៀតណាមទៅគេឲ្យយើងកាត់វ៉ាន់តាមើលត្រូវពាក់វ៉ាន់តារហូតហើយបើសិនជាធ្ងន់ធ្ងរវគ្គឬក៏បាញ់ឡាស៊ែតែហ្នឹងខ្ញុំខ្លាចខ្វះភ្នែកដល់អញ្ចឹងខ្ញុំរកថ្នាំផឹកទៅវាជាយូរហើយតែដោយថាយើងអាសាប្រើភ្នែកហ្នឹងយើងអាសាប្រើភ្នែកដល់អញ្ចឹងភ្នែកយើងចេះមានបញ្ហាស្ងួតឬក៏ក្តៅភ្នែកអាមាស់អីអញ្ចឹងទៅហើយយើងអាសាផឹកទៅវាមិនប៉ះពាល់សុខភាពទេអាថ្នាំហ្នឹងទឹកខ្ជាក់ហ្នឹងវាប៉ះពាល់សុខភាពវាមានជំនួយសរសៃឈាមតិចតួចហើយជំនួយកលៀនដែរតែវាផ្ដោតសំខាន់លើភ្នែកហ្នឹងហើយមិនមែនផឹកឲ្យភ្លឺភ្នែកទេណាអ្នកខ្លះច្រឡំចេះថាផឹកឲ្យភ្លឺភ្នែកភ្លឺអីហ្នឹងមិនមែនទេគ្រាន់វាជួយសម្រួលបញ្ហាភ្នែកយើងដែលថាយើងរាល់ថ្ងៃប្រើកុំព្យូទ័រក៏ច្រើនប្រើទូរស័ព្ទក៏ច្រើនហើយអាសារធាតុអាកាសក្តៅហើយវាធ្វើឲ្យភ្នែកយើងស្ងួតវាលមាស់ជុំវិញភ្នែកតែបើបែកពន្លឺខ្ញុំផឹកជាពីមុនខ្ញុំបែកពន្លឺភ្នែកខ្ញុំអត់ហ៊ានជិះម៉ូតូពេលយប់ទេមើលតែ3 4ម៉ែត្រហ្នឹងចង់បោកគេហើយតែឥឡូវចង់ជិះទៅណាក៏អត់ខ្លាចដែរមើលបានធម្មតាហើយខ្ញុំឥឡូវក៏អត់ពាក់វ៉ាន់តាដូចមុនដែរពីមុនខ្ញុំត្រូវពាក់វ៉ាន់តាបានមើលអក្សរមើលអីបានខ្ញុំមើលបានតែគ្រាន់ថាអក្សរទូចខ្លាំងខ្ញុំត្រូវយកកៅយិតមកយិតតែប៉ុណ្្នឹងឯងខ្ញុំអត់ដែរពាក់វ៉ាន់តាទេអញ្ចឹងណាហើយអាទឹកជាក់ហ្នឹងវាផឹកអត់មានប៉ះពាល់សុខភាពទេខ្ញុំវាមានអាលក់នេះអា10ទូចនេះ10 2000បាទ10ធំនេះអាប្រហែលជាមកចិត្ត1លីត្រកន្លះអាហ្នឹង6000អាហ្នឹងបើសិនជាយើងដឹកធំអូស័យសាថ្មីសាចាស់ហ្នឹងចិត្តហ្នឹងគេកំងច្រើនហ្នឹងអាហ្នឹងយើងដឹក3 10ឡើងទៅ3 10ធំហ្នឹងឡើងទៅយើងដឹក free តែបើថាក្រោម3 10ហ្នឹងយើងគិតថ្លៃដឹកចិត្ត4000បើឆ្ងាយមើលតាមចម្ងាយហ្នឹងចាមានប៉ុណ្្នឹងអរ